គុនខ្មែរម៉ាឌ្រីដ Grand Five គូទី4ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1រាមគួនទឹកទី1គូមិត្តភាពអន្តរជាតិគូទី4កម្ពុជាប៉ាអ៊ីរ៉ង់ពកក្រហមឯណរ៉ូតចំនួន60គីឡូក្រាមបាជំនុំរបស់ម៉ាឡាលីមកពីទីណោះអត់ឆ្វេងគូមួយថាស្ដាប់មកទេពីមហាម៉ាឡាលីណរ៉ូតពកក្រហមកីឡាករនៃប្រជាជាតិកម្ពុជារាប់ដៃឆ្វេងចុះអីយ៉ាតេទីមួយនេះដូចជាគុណគុណបងម៉ាឡីអ្នកចុះឆ្វេងមួយទៀតចុះតាមទៅវិញណារ៉ូតអង្គទៅចុះម៉ាឡីងៀងញ៉ាឆ្វេងឯងគាត់ជឿស្នាមមួយពីរណារ៉ូតអ្នកទូជឿស្នាមមួយពីរហើយម៉ាឡីជុំគុំឆ្វេងមួយទៀតជុំគុំឆ្វេងខាងទៀតពីខាងណាលីជុំស្ដាំឆ្វេងមកវិញគ្រៀគ្រៀមកណាលីរុញអោបទៅនឹងសង្វៀនខាងមួយឆ្វេងបាទឆ្វេងដល់បាទឆ្វេងហើយក្រៅស្អីអាយ៉ាក្រៅស្អាតមួយពីរមកណាលីជុំជើងឆ្វេងជុំឆ្វេងកណ្ដាលដៃឆ្វេងវិញទៅជុំវិញជុំតែម្ដងចូលកាច់បាត់មួយកាច់ផ្សាំមួយទៀតដើម្បីផ្សាំឆ្វេងមួយទៀតមែនណាម៉ាឡីទៅចូលវិញទៅណារ៉ាណារ៉ាញ៉ាំស្ដាំវិញទៅគាត់ជឿស្ដាប់ពីម៉ាឡីថាស្ដាប់មួយទៀតមួយទៀតចាប់ជើងគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី2រ៉ាហ៊ូគូពិសេសទី4ទឹកទី2កណ្ដាលដៃឆ្វេង1បាក់ឆាសក់ឆ្វេងស្ដាំមកវិញ2មហាម៉ាឡីជុំគុំពីក្រោយ1លោកគ្រូមកសម្រាប់អាសាធិបតីណាជុំទៅទៀតចង់ស្ដាំឆ្វេង1ពីមហាម៉ាឡីកណ្ដាលដៃឆ្វេងស្ដាំតាមទៀត1គ្រប់ហើយគួរ
ប្រិយមិត្តសិក្ខជនបាទបានទឹកមកទឹកទី2មកនេះចូលព្រៀងតែម្ដងប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងកូឃីវមួយអ្នកនាងកញ្ញាបានទទួលទឹកទី2បាទបងសាទរ